បាទសួស្តីបងប្អូនទាំងគ្នាណាបាទថ្ងៃនេះយើងមាន opener ថ្មីសັບ3ទឹក map DM អានេះមានដែកធំហើយកម្រាស់វាក្រាស់បាទហើយទម្ងន់វាក៏ធ្ងន់ជាងមុនដែរណាបាទអានេះ map DM មានដែកអឡងណាមានដែកអឡងទំហំមានដែកវា22ណាបាទទំហំវា22ហើយសាច់មានដែកវានេះគឺ25ណាបាទពីហ៊ុនកន្លះសាច់មានដែកវាក្រាស់ពីហ៊ុនកន្លះណាបាទសេរីផ្សេងផ្សេងពីហ៊ុនណាបាទនេះពីហ៊ុនកន្លះបាទអានេះមានដែកអឡងបាទក្រងពណ៌ទឹកប្រាក់ស្អាតសណាបាទហើយប៉ងវានេះក៏ស្អាតម្យ៉ាងដែរប៉ងវាដូចនឹងអា DM 2ទឹកដែរណាបាទប្រភេទប៉ងដូចគ្នាណាបាទប៉ងប៉ោងខ្ពស់ហើយមាន mode គេកាត់កន់កន់អញ្ចឹងទៅណាបាទហើយមានថ្នេដេទៀតផងបាទបាទខាងក្នុងមានថ្នេដេទៀតណាបាទអានេះមកគូវា165បងប្អូនណាបាទតម្លៃនេះវាអាចប្រែប្រួលឡើងទៅទៀតទៅតាមតម្លៃហាងឆេងលុយបាតហ្នឹងហើយលុយបាតវាឡើងកាន់តែថ្លៃអីវ៉ាន់នេះក៏វាឡើងថ្លៃខុសគ្នាបន្តិចបន្តួចទៅតាមនឹងដែរណាបាទបច្ចុប្បន្ននេះតម្លៃវាមកគូ165ណាបងប្អូនចាប់អារម្មណ៍អាចតាក់ទងបានក៏មកបានណាបាទនេះស្អាតហើយសលេងវាខ្ញុំអត់តបានស្ដាប់ទេបើតាមយើងមើលសភាពរូបរាងវាគឺអែមហើយណាបាទមានដែកធំហើយក្រាស់ហើយកឡាតវា85អានេះណាបាទកឡាត85មកគូវា165ដុល្លារណាបាទក្នុងមួយក្រប2500វ៉ាត់ណាមួយក្របវា2500វ៉ាត់មេដែក22ពីរជាន់ហើយសាច់មេដែកនេះពីហ៊ុនកន្លះក្រាស់ណាទម្ងន់វាជាង15គីឡូ 15.3 ណាបាទនឹងយើងថ្លឹងទៅអូបឡឺទៅទេ 15.3 បាទហើយសាច់ប៉ងវាស្អាតណាបាទនឹងហើយវាធ្វើដូចអា2ទឹក DM អាប៉ងខ្ពស់ដែរណាដូចសាប់2ទឹកដែរណាបាទអានេះវាមានថ្នេដេជំវិលហើយវាមានអោម៉ូតមានកនកនប៉ងភ្លីស្អាតម្យ៉ាងដែរណាគីនេះមានតំណប់ទៀតណាស្អាតបាទហ្នឹងហើយអញ្ចឹងបងប្អូនត្រូវការចាប់អារម្មណ៍តាក់ទងបានអញ្ចឹងតម្លៃខ្ញុំបានប្រាប់ជារឿយរឿយអញ្ចឹងហើយបាទមកគូ165បើសិនខ្ញុំដាក់តម្លៃប៉ុណ្្នឹងហើយបងប្អូនតតាមចិត្តបានហើយខ្ញុំចោះបានតាមបងប្អូនសុំអញ្ចឹងខ្ញុំអត់ហត់ដាក់តម្លៃទេខ្ញុំបាច់ចាំប្រាប់ចាំសរសេរទៅណាបាទអញ្ចឹងខ្ញុំឲ្យតេឲ្យឆាតស្ងាត់ស្ងាត់ហើយណាបាទអញ្ចឹងតម្លៃយើងអត់ចង់លក់អាតម្លៃស្ងាត់ស្ងាត់អីអញ្ចឹងទេបាទហ្នឹងហើយយើងលក់ជា public ហ្នឹងហើយសាធារណៈតម្លៃដាក់ជូន165អញ្ចឹងបងប្អូនដែលមានលទ្ធភាពប្រើមានលទ្ធភាពទិញតម្លៃប៉ុណ្ណឹងយើងអាចប្រើប្រាស់វាបានបើសិនជាបងប្អូនស្ទើរថវិកាត្រឹម130 110អីយើងអាចកលេចទៅមើលអាតម្លៃរឿងធូរតាមហ្នឹងទៅណាបាទបាទអញ្ចឹងអរគុណច្រើនបងប្អូនសង្ឃឹមថាបងប្អូនយល់គ្រប់គ្នាណាបាទអរគុណជួបគ្នានៅវីដេអូក្រោយ